សួស្តីបងអូនបាទដល់សុខកំណើតដែរបងប្អូនអើយបាទបងប្អូនដល់សុខកំណើតណាបងប្អូនសុខសប្បាយតាមផ្លូវការធ្វើដំណើរដល់អស់គ្នាបាទចូលឆ្នាំថ្មីហេងហេងអស់គ្នាបាទណែដល់សុខកំណើតដែរបងប្អូនទីកន្លែងកំណើតកន្លែងដែលធ្វើរស់នៅពីតូចមកបងប្អូនបាទនៅដដែលបងប្អូនហើយដើមឈើដើមស្នោតដើមអីនៅដែរបងប្អូនហើយផ្ទះខ្ញុំបងប្អូននេះហ៊ីងផ្ទះបងប្អូនឯបាទអានេះហងបងប្អូនបាទវាចង់ឲ្យផ្លាក់ឲ្យបងប្អូនថាកាំងបាទចឹងស្ពូនទីសយទឹកកោវាមលូតលាស់មកនេះបងប្អូនថានេះវាដៅបាទនេះជាហ៊ីងផ្ទះបងប្អូននេះទៀតទុកចូលឆ្នាំហ្នឹងបងប្អូនឡើយកាប់អស់3ថ្ងៃហ្នឹងបងប្អូនព្រឹកនេះដំបូងបងងាត់ទឹកផងបាទចុងសប្តាហ៍ទៀតបងប្អូនថ្ងៃបងប្អូនណាអត់រៀបចំអាំងបងប្អូនកាប់ប្រឡាក់អាំងនេះអត់ស្លទេស្លឆាប់ទលុនចឹងបងប្អូនបាទជែលនេះដាក់លាក់ជាគ្រឿងអាំងវិញបងប្អូនបាទសុខភៅពុតកាប់បាទចូលខ្លោចអស់ឥឡូវហើយអើយកាប់ហើយបងប្អូនកាប់ហើយបាទកាប់លាក់អាំងហើយអាំងខ្លោចតាបដល់ហើយខ្លោចបាត់ហើយអឺខ្លោចហើយបងប្អូននេះបងអាំងបាទនេះព្រោះកាប់មើលទៅប្រែហ្វាក់អស់ហើយសាប់អូណែបងប្អូនពេញលេមែបសាប់ហ្នឹងណាហើយអស់ប្រែហើយបងប្អូនណាហ៊ីងទីហកបងនោះផ្ទះយប់ឡើងមកសោះមានស្អីនេះជាងខាងជាបងប្អូនមិនខ្លោចហ្វដែរហ្វមកមានស្អីទេបងប្អូនណាហ្នឹងដឹងមានដើមឈើដើមគ្រីទេបងប្អូនសុខសាយបាទអត់មានអីហ្វាយទេមានហ្វាយស្វាយបងប្អូនខាងនេះបាទស្ពូនអស់ហើយអានេះអាចគួរបងប្អូនទុកដាក់ស្រែមិនហើយជីវិតហ្នឹងបងប្អូននេះដល់ជុំវិញផ្ទះហ្នឹងបងប្អូនមានតែប៉ុណ្្នឹងទេបងប្អូនហើយចាប់មើលក្រោមផ្ទះមុខផ្ទះឲ្យរៀបចំបាសរួចអស់ហើយបងប្អូនចង់រួចរាល់ហើយបាទនេះគឺនៅខាងមុខផ្ទះបងប្អូនបាទហើយទៀតជប់ហើយផ្លូវចូលផ្ទះរបស់ខ្ញុំបងប្អូនបាទផ្លូវដីស្រែនេះបាទដល់ផ្លូវចូលដីស្រែដីមានទេបងប្អូនសុខសាមានផ្លូវថ្មទេបងប្អូនបាទនេះហើយដែលខ្ញុំធ្លាប់រស់នៅដើរកាត់មើលគោមើលក្របីបាទក្រៅបងផ្ទះរបស់ខ្ញុំនេះហើយនេះគាត់ខាច់ស្គមខូចហើយគេហៅស្វាត់ទេខំហូបបានធាត់ដើរមកនោះបាទនេះផ្លូវចូលពីមុខផ្លូវចូលពីទីហៀបងប្អូនផ្លូវទៅមុខទៀតគឺឆ្លោះបងប៉ុណ្ណឹងបាយបាយ។